ចឹងខ្ញុំបាននិយាយតាំងពីព្រលឹមមកនៅក្នុងរូបបើគេចង់និយាយពីអីគេដាក់នៅក្នុងនោះអញ្ចឹងពេលដែលមនុស្សរបស់ហ្នឹងក៏បីអត់មានអត់មាននៅក្នុងនោះក៏យើងអូតូម៉ាទិកយល់អញ្ចឹងមានឬមិនមានអត់សំខាន់ពីព្រោះអីយើងមានស្មោលគ្រប់គ្រាន់យើងគិតទូស្គាល់ថាប្លង់ហ្នឹងជាខេតកោឬមួយក៏អ្នកដែលចង់ធ្វើបាទដូចឃាតឬមួយក៏ស្គាល់ចង់ដល់ភាពការគូចាប់ទៅអ្នកនៅលើកកោអញ្ចឹងតួអង្គហ្នឹងគឺគាត់នេះតួអង្គតួអង្គមានលើនៅក្រៅគឺខាងពីអត្តពលលើគ្នាវិញទៅមកហើយតើតើបើតាមការយល់ឃើញរបស់ខ្ញុំថាតួនោះវាគឺក៏រស់រស់រស់ណាស់ដល់រស់ខ្លះខ្ញុំខ្ញុំ1 2 3 4 5 6 40ចុះក្រៅពីនឹងស្លាប់ទេណាអាចស្លាប់អាចអាចឡើងអាចរត់បាក់ចប់ចិត្តមិនទៅដែរហើយមូលហេតុនេះបានតែស្លាប់ហើយគាត់យើងមិនបានបាទអញ្ចឹងពេលដែលយើងអាននោះវាទៀនទេឲ្យយើងមានភាពជាក់លាក់ក្នុងខ្លួនឧទាហរណ៍ថាឧទាហរណ៍យើងអាចឆ្លងទៅរូបនោះអាចរំបានបាទវិញទាំងអស់គឺជាអ្នកនិពន្ធអ្នកតាតែផ្លងនេះយើងអាចថារកឯស្អីគេវាវានៅក្នុងរូបក្នុងចំណុចសូន្យបន្តែវាប្លង់នេះជួយចំណុចសូន្យចេញបានដោយសារថាវាមានពន្លឺវាចេញវារត់ចេញហើយអ្នកដែលសម្លាប់នៅទីខាងលើអញ្ចឹងវាអត់ជាប់ទេវាអត់ដូចយើងនៅជ្រុងឬមួយក៏ជាងរបស់យើងនៅជ្រុងកាន់តែបាក់ត្រជាក់ខ្លាំងថារូបហ្នឹងគឺអត់មានជាប់ទេតួអញ្ចឹងនេះគឺជាអត្ថន័យនៃប្លង់ដែលគេចង់និយាយអញ្ចឹងពេលយើងអានរូបយើងអាចចាំប្រាប់ថាតើឃើញបរិបទនៅក្នុង frame ហ្នឹងបើយើងគិតថាបាត់យើងសម្រាប់បានមាននៃគ្រប់គ្រាន់អត់អញ្ចឹងទេអញ្ចឹងក្បត់តែកម្មនៅពីលើហ្នឹងគឺចង់ប្រាប់ថាកេតកោគឺក្នុងដើមរូបគាត់នៅខាងលើចុះក្រោមយើងទទួលស្គាល់អូតូម៉ាទិកអញ្ចឹងយល់ហើយណាចាំពេលដែលយើងអានរូបគឺយើងមើលឲ្យសោះអានេះដូចគ្នាដែរនេះចំណុចខ្វាយនេះបើវានិបត្តិហើយជាចំណុចខ្វាយនេះក៏ជាសិសញ្ញាមួយប្រាប់ថាយើងនេះប្រណាំតែទ្រង់ហើយវៃទាំងអស់ដែលនៅក្នុង frame គឺសំខាន់ទាំងអស់គេចង់និយាយឲ្យយើងដឹងទាំងអស់គេចង់និយាយឲ្យយើងយល់ទាំងអស់អញ្ចឹងក្នុងកុនមិនមែនចេះថតជ្រឹបហើយបង្ហើយតែមិនអញ្ចឹងតែគេរៀបទុកឲ្យស្រេចដើម្បីឲ្យយើងនោះបាទថាយើងអាចអត់ចាប់អារម្មណ៍ពេលណាដែលយើងមិនមែនជាអ្នកផលិតសាធារណៈប៉ុន្តែបើអ្នកចេះផលិតដូចគ្នាគេនឹងមើលហើយគេនឹងវាតម្លៃថាអូអ្នកនេះល្អអ្នកនេះមិនល្អអ្នកនេះនៅអត់ទៅ professional អ្នកនេះទៅតារាគេកាន់តែតាមជាការចាក់ប្លង់កាមេរ៉ាបានពីគួរគេដឹងតាមលើអញ្ចឹងដូចរោងព្រឹកមិញអញ្ចឹងយើងថតចំសូនតាមមិនត្រូវតែមិនមានណាគេថាខុសតាមត្រូវម្ល៉េះគេជាអំពីបទសាពីការយល់ទីជម្រៅឬមិនទីជម្រៅបណ្ដាទៅតុងនឹងការខំខ្លោយើងរៀប proposal ត្រូវឬមិនត្រូវបាទប៉ុណ្ណឹងនេះយើងគួរយាយឲ្យគាត់យល់អូខេតើតោងនឹង high position more power ពេ
លាតួអង្គយើងនៅទីតាំងស្ពស់កណ្ដាលទីធម្មពលទីពលឥឡូវយើងមើលតួអេក្រាដូចគ្នាតែមួយណាតែតួអេក្រានេះយើងប្រើថត i level កពុះនៃរបស់អ្នកថតចិត្តក៏អត់ខ្វល់ថាតួអេក្រាកពុះណាទេចិត្តក៏ដាក់កាមេរ៉ាកពុះនៃក៏ទៅថតជ្រិចចុះបើយើងមើលលោកាមេរ៉ា angle យើងឃើញថាដូចជាតួអេក្រានឹងថាដូចជាអំណាចជាងក្លងមួយនេះមែនអត់ឃើញចឹងអត់បាទចាំមានន័យថាកាមេរ៉ា position របស់វានឹងជួយមែនតើជួយខ្លាំងហ្នឹងចឹងកាលណាដែលយើងចាប់ដើមថតឧទាហរណ៍ថាកាមេរ៉ា angle ហ្នឹងយើងដាក់វាមានន័យថាម៉េចយើងថតស្មើវាមានន័យថាម៉េចយើងថតលើវាមានន័យថាម៉េចវាជួយបាទឲ្យយើងមានអារម្មណ៍នៅក្នុងរូបភាពហ្នឹងនេះដូចគ្នាដែរតកតងទៅនឹង low position less power អញ្ចឹងដូចរូបខាងក្រោមនេះយើងឃើញខ្ញុំរីកឲ្យមើលបន្តិចគ្រប់តួអង្គទាំងអស់ដែលនៅខាងក្រោមនៅខាងក្រោមកាមេរ៉ាគឺទឹកមុខរបស់គាត់អញ្ចឹងទាំងអស់អ្នករងសុភាពអ្នករងនៅអត្តពលតែមកមានថាគេសើចនៅក្នុងប្លង់ហ្នឹងហើយក៏សើចតែអត់មានទេយើងចាំពេលមើលកូនចាំជាយើងសង្កេតមើលប្លង់ដែលស៊ីសេតប្លង់ដែលគុនទេគុនគុនកូរ៉េគុនបរាំងគុនអាមេរិកាំងខ្មែរហ្នឹងហើយទីទីប្រទេសគាត់ថតសម្បត្តិគិតគឺនៅក្នុងខ្លួនឯងផងយើងចាំសង្កេតមើលគាត់អ្នកដែលនៅខាងក្រោមគាត់ជាអ្នករងគ្រោះពេទ្យអញ្ចឹងដោយរូបនឹងអញ្ចឹងចាំស្កេនមើលថ្ងៃក្រោយមានកុំមើលចាំចាំ lain នេះអត់មានសំណួរទេបាទខ្ញុំយកអូខេបាទចូលមកមើលមួយទៀតនេះជាចំណុចមួយដែលគួរឲ្យរៀនសូត្រហើយបកស្រាយឲ្យមែនទែនហើយថាបានមើលរឿងលូតូចញ៉ានឹងបានដឹងថារឿងពិតច្រើនឧទាហរណ៍ថាចំណុចនេះពិតហើយមិនបានយល់មកមានវីដេអូងាយណាស់ដល់សាប់ផ្សាយនេះអ្នកជួយផ្សាយមានមេតាមួយចង់ធ្វើជាលិខិតដើម្បីរួមយើងធ្វើឲ្យសង្គមយ៉ាងណាជាស្ដាយមែនទេនៅក្នុងសាច់រឿងទាំងមូលនេះពពកគឺដោយសារតាប្រភពពូជានេះជាទូចយកតែយើងចង់អានជារូបភាពឲ្យអត់មានសម្លេងអញ្ចឹងយើងមើលវីដេអូI think that.
បាញ់ពីគេប្រាប់យើងថាតួអង្គនេះគឺ
ពងសោយមែនទេបាទផ្លងដែរគាត់ព្រោះនេះក៏វិជាពីអត្តន័យចឹងដែរយើងមើលតួអង្គនេះមើលតើដូចស្ទេតែបាញ់តាមនិស្សិតចឹងណានេះជាក្រុងជៀមដែលយើងគិតក្នុងនិន្នាការជៀមជាសត្វស្គាល់ប៉ុន្តែជៀមនេះហើយដែលកំពុងបញ្ហាក្នុងសង្គមក្នុងក្នុងអត្តកម្មនេះជាតួអង្គធំដែលនៅក្នុងបច្ចុប្បន្នគេត្រូវនឹងពលបាបនឹងមានរបបសត្វការការជាប់នឹងឯងតើតើស្នាមដៃសត្វប៉េនឹងខ្ញុំនិយាយពីការ capture ចេញវិញក្រុមគេថាទន្សាយហើយនឹងចចោនេះតតាមរោផតាមឬមួយតតាមរោប្រភពនៃបញ្ហាហើយដើម្បីយកមកផ្កល់ឲ្យដាក់លើតតែប្រភេទនេះជាដំណើរឲ្យដាក់លើជាដំណើរដាក់លើប៉ុន្តែកាហ្វេនេះគឺជាអ្នករៀបចំបញ្ហាទាំងអស់ដែលមាននៅក្នុងសាច់រឿងទាំងមូលពាក់ព័ន្ធគ្នាជាមួយនឹងបែកការក្រៅបាទអញ្ចឹងមានន័យថានៅក្នុងកនរបស់អាមេរិកកនរបស់ហូលីវូដឬមួយក៏បារាំងឬមួយក៏កូរ៉េអីគេរៀបចំឲ្យស្រេចមកគ្រប់ប្លង់គ្រប់ស៊ីនទាំងអស់គឺស្ថិតនៅក្នុងការរៀបចំទុកមុនបាទគេឲ្យគេមិនមែនមានន័យថាចេះធ្វើធ្វើទៅអត់ទៅទេគេផែនរាប់ឆ្នាំឧទាហរណ៍គ្រឿងមួយរយៈអវតារបើតាមនឹងការទទួលព័ត៌មានគឺគេធ្វើយូរជាង10ឆ្នាំរាប់តែចេញដល់បាទហើយរឿងធម្មតារឿងទូទៅតែមុននឹងចេញយើងមើលបានរយៈពេល2ម៉ោងគឺគេផែនសរសេរជា script រត់តួប្លង់ទាំងអស់មុននឹងទីចាប់ដើមថតនេះថតពីឆ្នាំរឿងខ្លះគេប្រើពេលសេស្គ្រីបពីឆ្នាំពីប្រូស្គ្រីបនេះគឺរៀបរាប់ពីស្អីស្អីទៅបោះស្គ្រីបនឹងគេរាប់ពីទីតាំងនិយាយអំពី
សកម្មភាពនិយាយពីសាច់រឿងនៅក្នុង script ហ្នឹងអញ្ចឹងពេលដែលគេសរសេរ script ហើយគេយកឲ្យ director ណាដឹកបានអញ្ចឹងក៏តែគេហុចទៅនឹងទៅគេផលិតបានអញ្ចឹងបានគេចំណាយពេលយូរហើយក្នុង script មួយបើ script ធម្មតាអ្នកដែលធ្វើកុនខ្វែតប្រាំងយើងមកធ្វើកុនមួយក៏ប្រើលុយអស់$200,000សម្រាប់ script ក្នុងរយៈពេល2ឆ្នាំនោះតែផ្នែក script ទេនៅផ្នែកផ្សេងៗទៀតយើងចង់ប្រាប់ថាប៉ុនដែលយើងធ្វើមួយម៉ោងកន្លះនៅក្នុងរោងកុនគឺគេប្រើពេលជុំណាស់ត្រង់ថាសម្រាប់យកកុនរបស់យើងមកពេលគ្រប់ប្លង់នីមួយៗគឺសម្រាប់មានការរៀបចំទុកហើយឥឡូវចាប់ដើមនេះជាការពិតរបស់គូអង្គដែលយើងត្រូវមើលពីផ្នែកពីព័ន្ធនោះនេះក៏យើងពីព័ន្ធនេះត្រូវថតដូចជាប្លង់នេះមួយអញ្ចឹងបាល់សតិចប៉ុន្តែអាចជាជំនួយរូបប៉ែស្រីនឹងដែលដើរមកដែលគេធ្វើបានកុំដើរមកពាក់វ៉ែនតាលីឯកសារធំធំមកទៅដូចជាសេនតារីអញ្ចឹងតែមិនមែនពូលខុសទៅយ៉ាងយ៉ាងខ្លងមួយនេះទុកចិត្តតើអ្នកដែលរិះដល់ឬមួយក៏ពីមកមួយនេះក៏ចង់បង្ហាញពីអីបានយើងចាប់ដើមប្រើរូបសម្អោហើយតើចូលមកចឹងតែមានន័យថាមកយើងរៀនមកព្រឹកនេះគឺខ្ញុំជឿចិត្តថាបើយល់នឹងត្រូវអាចឆ្លើយចេញថាអីបានជាប្រាំផងនឹងហើយយើងរៀនមកព្រឹកកន្លងមកនេះគឺកោតទៅលើអាចេនចឹងៀបភ័យខ្លាចបាទៀបភ័យខ្លាចនឹងមកដល់ចាប់ឆានៀបភ័យខ្លាចខ្លាចណាស់ដែលយើងជឿមកភ័យខ្លាចមកហើយទីកន្លែងនេះទៅទីកន្លែងនេះក៏ទីកន្លែងនោះអាចធ្វើប្រមោលសកម្មភាពគួរអាចចេញមកបាទតាមទីកន្លែងនោះវាចង់បង្ហាញពីអីគេបង្ហាញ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 បាទអញ្ចឹងស្តៀងស្តៀងចិត្តស្វាតែមិនដឹងចង់រកតែគឺក្នុងនេះអញ្ចឹងខ្ញុំមិនអាចទទួលស្គាល់ថាតាមបណ្ដាញតិចម្ដងទៀតដល់ឲ្យស្គាល់ទូអង្គវិញអញ្ចឹងបើទូអង្គនឹងមានភាពអត្តមាននៅក្នុងខ្លួនពេលដែលវាដើរមករងយើងមករង screen នឹងគឺចាប់ដើមមានន័យថាភាពអត្តមានចាប់ដើមបង្ហាញក្នុងទីម្ដងទីបាទលក្ខណៈរងកម្មវិញជាគ្រប់សិនវាសតប្រកបរបស់វាមាននៃចង់និយាយវាមានអ្វីចង់ឲ្យយើងយល់តែយើងអត់យល់យើងគិតតែមើលយល់ទៅហើយធ្វើកំប្របាទវាប្រើ concept វាប្រើធៀបចង់និយាយថារੋចំណុចណាមួយដើម្បីឲ្យអ្នកធម្មតាអាចមើលយល់ហើយរឿងនោះជារឿងដែលគេរៀបចំគេរៀបចំអំផាន់យើងហើយគេជាយើងបកស្រាយឲ្យយើងដើម្បីឲ្យយើងនោះមុខងល់សាច់យើងឲ្យយើងនោះឲ្យមួយនេះឲ្យយើងនោះចេញមកវិញជាថាអូយើងល្អមើលមែនទេដែលកើតកាយអ្វីមួយទៅសិតតាមនៅក្នុងការរៀបចំចំទុកដើម្បីឲ្យទៀតទេចិត្តយើងមិនតងចិត្តយើងចេញពីខ្លួនយើងតាអ
មិនប្លង់ហើយឯងក៏ដែរប៉ុន្តែយើងចង់មានន័យថាជាប្លង់ដែលរងសម្ពាធក៏ត្រូវប្លង់នេះប្រហែលជាបំបត្តិដែរអញ្ចឹងទេគេអាចឃើញដៃគូមកហៅទៀតនៅណាទេអញ្ចឹងការប្រើពណ៌ការតបាយភ្លើងវាសត្វតាមបង្ហាញពីនៃអ្វីមួយក្នុងសិនមួយមួយចាំមានសិនខ្លះក្រហមសិនខ្លះខៀវសិនខ្លះល្ងើសិនខ្លះភ្លឺអត់មានរើសពេលគឺភ្លឺរហូតទេវាជាពីពេលនេះជាពីអាកំបានអីមួយគឺមានន័យស្មើនឹងអ្វីទៅចាំឲ្យយើងដឹងគេខ្លះបានមើលរឿង Positive Kill My Father អាស្រាវបានច្រើនបានបាទខាងក្រោយបានមើលយើងឡើងទៀតបានមើលមានឃើញខ្លងនេះអត់ពេលដែលយើងរៀនរួចយើងស្គាល់ទៅចុះមិនបានគេថតខ្លងនេះបាទពីស្មាសម័យស្មាសម័យអ្នកណាគេស្មាត់មកដូចជាកូនផ្សេងណាត្រេកទៅអញ្ចឹងនៅក្នុងរូបគំនូរនៅក្នុងចម្លាក់នៅក្នុងសាស្ត្រាចារ្យក៏វាអត់ខុសគ្នាដែរគឺគេវានិយាយយ៉ាងនិយាយថាជា art expression មួយគេឃើញរូប
សគេចង់និយាយពីខ្មៅគេឃើញខ្មៅគេចង់និយាយពីសពីការព្រៀបធៀបទីជំរឿនមួយប៉ុន្តែបើយើងជាអ្នកដែលអាចមានខាងជំនាញទីជំរឿនទៅលើនឹងយើងនឹងយល់ឧទាហរណ៍ថារូបនេះថាអីបើអាត្មាអាត្មាតំណាងឲ្យបបោតំណាងឲ្យបីនៃបបោរបស់ខ្មែរដែលយើងបាទបាទវិជាវិជារូបតំណាងអញ្ចឹងស្វាគមន៍ទេនៅក្នុងឈុតនេះគឺអាត្មាដាក់បាចោះនឹងក្នុងកំឡុងពេលផ្លែម្ហោមគេចង់ចេញពីវត្តពោដែលព្រៀបចោះគ្មានពលឺមានជីវិតអីទេហើយកន្លែងឈុតមួយដែលអាត្មាហៅផ្លែម្ហោមដែរគេចង់និយាយថាពេលនឹងពួកកងទ័ពនឹងគ្មានសាសនាគ្មានប្របីនៃគ្មានវត្តពោទេបងវត្តពោត្រូវនៅឯកោពីប្រជាជនត្រូវនៅឆ្ងាយពីកងទ័ពចាំពូនឹងអត់ដែលឲ្យតម្លៃទៅលើវប្បធម៌ប្របីនៃឯកតោអញ្ចឹងដូចជារបស់ដែលគ្មានតម្លៃអញ្ចឹងវប្បធម៌ស្រែកហៅទៅណាក៏មិនលើគេធ្វើពងើគេអត់ឲ្យតម្លៃនឹងឈុតគេចង់ព្រឹកធៀបតែអញ្ចឹងហើយមួយទៀតដែលពេលដែលនៅក្នុងសាច់រឿងមួយយើងចាំស្កេតមើលបើសាច់រឿងនឹងមានការស្លាប់ទៀតស្លាប់រហូតស្លាប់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 ប៉ុន្តែដល់បញ្ចប់នៃរឿងគឺវាត្រូវមានឈុតមួយឲ្យមានក្មេងកើតមកដើម្បីជាបញ្ចប់គេអាចស្លាប់រហូតដល់ចប់ទេអត់អាចទេក្នុងកុនគឺមិនអាចលើកលែងតាមជីវប្រវត្តិសាស្ត្រតែប្រវត្តិសាស្ត្រនឹងកន្លែងក៏គេអាចធ្វើឲ្យមានសាច់រឿងតាមមួយគេស្ដារសាច់រឿងនោះគេចង់ប្រាប់យើងថាបន្តពីនឹងមកវាមានការរົບនៅកាលធម្មតាមិនដូចមួយរយៈពេលដែលការសង្គ្រាមនេះសម្លាប់ទេអាចមានក្មេងកើតមកក៏ស៊ីនឹងចប់ហើយអញ្ចឹងប៉ុណ្្នឹងគេប្រាប់យើងគ្រប់ត្រឹមថាមានអ្នកកើតមកទីថាគ្រប់បានគឺចប់នឹងស្បោកុនអញ្ចឹងទេអូខេបាទអញ្ចឹងយើងមកកុនសាមើលនឹងមួយទៀតក៏ឃើញមានសិនណាសិនចូលរឿងកិច្ចការខ្លះមានខ្លងចេះឲ្យយើងមើលមានមានសម្បោពេលយើងអានទៅទៅយើងគិតថាខ្លងនេះយ៉ាងម៉េចដែរអាចជ្រាបរាប់ទៅតាមការយល់ឃើញបាទហើយបាទហើយខ្លងនេះខ្លងយ៉ាងម៉េចដែរខ្លងនេះងាប់ទៅមករកងាប់ហើយណាតែបងងាប់ហើយមិនអាចខ្ញុំដៃមកចាក់ជាងកើតងាប់ហ្នឹងដែរបាទចង់ក្រោយទៀតងាប់ទៅខាងក្រោយខាងចុងក្រោយហើយចុងក្រោយជាងនេះជាងឈោណាទួលទៅលើជាងបើនៅក្នុងកុនបើនៅក្នុងកុនគឺដូចខ្ញុំនិយាយតាំងពីដើមមកមកខ្លងមកខ្លងសិតតែមាននៃប្រាក់យើងអញ្ចឹងបើទូអងនឹងងាប់គេអត់ថតខ្លងទៅពេទ្យទេបើទូអងងាប់គេឲ្យងាប់ទៅតែបងឡងតែពេលទួងអត់ឡងបាទមានមានអាចមានមួយមួយដែរតែងាប់តែពេលបើសាយគេសាច់រឿងគាត់នៅតវ៉េទៀតពេលតែសាច់រឿងមកគាត់នៅពាក់ព័ន្ធអ្វីទៀតទៅខាងក្រោយបើទួងចប់លេខចំណឹងអស់សាច់រឿងចំណឹងគេអត់ងាប់បាទហើយបើទួងបាញ់ចេះងាប់ដែរបាញ់ភ្លេនេះក៏ងាប់ដែរបើមិនទួង
ឆាក់ហ្នឹងអត់ឆាក់ស្អីក៏ប្រយយកយកទៅចាំសង្កេតមើលកន្លែងហ្នឹងកាលណាតំណងកូនបើសាច់រឿងទូអស់ហ្នឹងបោះស្រាយទៅនោះគេឲ្យងាប់ទេលោកគ្រូហេតុអីក៏ឲ្យទូងាប់តាំងពីរឿងអាស៊ីអឺរ៉ុបអាមេរិកអីទាំងអស់ទូអត់ងាប់សោះអត់ដឹងទូអ្ហ៎ដាក់ទូលោកតែឯកសារបាត់ទូទូចាប់អត់ទេទូអ្នកងាប់ទៅមិនទូអ្នករ៉ុបទូបាទចាំអញ្ចឹងចាប់គ្នានេះទៅដល់រកមានទូមានពីរនេះទូសំខាន់ទូអង្គជាទូរងហើយទូអង្គនោះមិនចេញមុខច្រើនតែរ៉ុបទូឯងតាំងទូរងតែបើថាទូឯងបាញ់មិនក៏មិនលាប់ដែរត្រូវតែរងលើកលែងតែវាជារឿងពិតនៅក្នុងសាច់រឿងចុងក្រោយគេកន្លែងទៅគាត់យើងពោះយើងមើលយល់តែបើយើងអត់ដាច់ពិតរឿងអញ្ចឹងរឿងស្អីនេះខាងខ្ញុំមើលយល់តែបានទៅបានតែតាមតែនីតិដើមតិចបាទភាសាគេវាវាទីជម្រៅពេកហើយកាលណាយើងយល់អំពីទីជម្រៅនោះមិនដឹងថានៅក្រោយសាច់រឿងនោះគេនិយាយរឿងអីគេសំខាន់ខ្លាំងហើយអ្នកដែលអត់សូវយល់នឹងគាត់ដើរចេញទៅខ្លួនឯងយល់ទេបាទចឹងមិនមើលរឿងអាមេរិកាដែរយល់ទេបាទមើលរឿងអាមេរិកាអាចដែរយល់ទេពេលពួកនោះគេអត់ចង់និយាយការថាគេនិយាយមកអស់ចង់និយាយថាពេលណាដែលយើងដឹងរឿងអីអស់រឿងហ្នឹងគេទៅជាអត់សំខាន់បាទបើមើលរឿងខ្មែរមើលតែ2ឈុត3ឈុតដបងដឹងអាចចប់មិនដែរអាហ្នឹងឯងដែលយើងអត់ឡងមើលយើងអត់ចង់ខាងឡាយហ្នឹងវាមានចំណុចខ្លាំងនៅខ្សែរបស់គេបែបនេះអូទេហោថាឥឡូវមានផលលិនកដាលទៅក្រៅបាក់ក៏ត្រឡប់មកវិញក៏ក្តាប់គេគឺឲ្យពេលស្អីគេតែអ្នកចង់ដឹងទៅបាទបើតែបើកថាកលៀនដៃតែយើងមើលទៀតអត់មើលអញ្ចឹងដូចគ្នាគាត់កាលណាតែយើងលាក់អាកំបានខ្លះនៅក្នុងនោះយើងចេះតែគិតទៅចឹងកាលណាមកលេតអស់លេងតែសាច់រឿងនឹងលេតចុះចុះដឹងអស់លេងសាមញ្ញក្លែងអស់លេងទៅដែរបើយើងឲ្យទូអស់អ្នកដែលចប់ទៅឲ្យយើងគិតយើងនឹងតែគិតរហូត2 3សប្តាហ៍ក្រោយមិនយើងពេលណាជួបគ្នាអ្នកមើលដូចគ្នានិយាយគ្នាទៀតឈុតនឹងមិនវាទៅជួបទៅអញ្ចឹងចឹងពាក្យសារនេះរហូតអញ្ចឹងកំដែលតែគេស្ងខ្លាំងគឺគេអត់ប្រាប់យើងមកប្រអប់ទេគេឲ្យយើងគិតទៅណាសំគិតទៅបន្តែបើយើងស៊ីជម្រៅក្នុងផ្នែកហ្នឹងមិនយើងដឹងថាវាចប់ទៅយ៉ាងម៉េចទាំងនេះដែរមួយទៀតតកតងនឹងផ្លងសម្លាប់ដែរឧទាហរណ៍ថាបើមានការសម្លាប់គ្នាមួយដូចគ្នាអញ្ចឹងបន្តែមួយពេលព្រឹកមួយទៀតមានភ្លៀងសម្រាប់អារម្មណ៍យើងគឺថាអាមានភ្លៀងហើយនឹងពេលព្រឹកមួយណាដែលមើលទៅវាសាហាវជាងភ្លៀងហើយទៅបងខ្ញុំគិតថាទាំងព្រឹកអារម្មណ៍របស់យើងនៅក្នុងដែលយើងមានតែយើងអត់ដឹងទេយើងមិនចាំមានឈុតស្លាប់ទេគាត់តែយើងឃ្លៀងពេលខ្លះនៅក្នុងកោមួយក៏យើងមានអារម្មណ៍ថាខ្ញុំសោកតែមែនបាទហើយមិនចាំដល់រឿងប៉ុណ្ណឹងទៀតពេលយើងជិះម៉ូតូក្តារឃ្លៀងហើយឃើញគេអង្គុយក្នុងផ្ទះក៏មានអារម្មណ៍ថាខ្ញុំណែខ្ញុំសោកដែរអញ្ចឹងឈុតឃ្លៀងគឺវាជួយវាជួយទៅដល់អាឈុតនេះជួយជាទៅជួយក្នុងក្រោះនេះពេលដែលយើងមើលហើយកាលស្ដីអាណិតដល់ជនក្នុងក្រុមច្រើនជាងស្លាប់នៅពេលថ្ងៃអារម្មណ៍យើងវាកើតខ្លួនឯងតែយើងមិនដែលចាប់អារម្មណ៍ទេបើថ្ងៃណាមួយស្កេតមើលខ្លួនឯងពេលយើងជិះម៉ូតូឬមួយក៏យើង
ជីកាត់ព្រៀងហើយគាត់គេអង្គុយជុំគ្រួសារនៅក្នុងផ្ទះសដោះពួយហើយមើលអង្គុយមើលទូកយើងអាចមិនស្គាល់ទេគេនឹងកក់ក្តៅដល់តែប៉ុណ្ណឹងអានឹងយើងបាទយល់ទេកាលណាតែមានឈុតណាដែលមានព្រៀងអញ្ចឹងយើងកើតអារម្មណ៍នឹងជាងព្រៀងធម្មតាចង់ផលិតកង់ក៏បានឧទាហរណ៍ថាពេលការសម្លាប់នេះគ្នាការសម្លាប់បែបនេះនេះសិតអាយរបស់ទាំងអស់គឺមានមិនមែនពេលយើងសង្កេតមើលផលិតរបស់កាមេរ៉ាផលិតរបស់ទូហើយការសម្លាប់បែបនេះតាំងពីនេះមួយណាដែលយើងមានអារម្មណ៍ខុសគ្នាឬអត់មានការសម្លាប់ក្រោមព្រៀងហើយនឹងការសម្លាប់បែបសម្បោរបាទមួយណាក៏ព្រើមួយនេះក៏ក៏ដូចហ្នឹងគេចាក់ភ្លើងឡងទៅហើយតែបើគេមិនឲ្យយើងឃើញរូបភាពមានសាក់មានអីមូលហេតុគេវិស្រីយពេកបាទបាទត្រូវហើយចឹងមានបុគ្គលគេអត់ចង់ឲ្យគ្រូចាក់កូនខ្លួនខ្លាំងពេកទេវាដិតដាមអញ្ចឹងពេលដែលយើងគាត់កូនមិនមែនថាអូសំឡាប់តាក់មកច្បាស់ខ្លាំងវាអត់ធាក់ទេផ្លោះអត់ធាក់ទេអត់ខ្លាចហើយវាខុសខើពេកអញ្ចឹងពេលដែលកុនមួយចំនួនគេជាវាប៉ុន្តែកុនដល់បច្ចុប្បន្នវាហាក់ដូចមិនដល់ដល់ខុសខើអញ្ចឹងបានវាត្រូវគ្នាជាមួយនឹងកម្រិតអ្នកមើលឥឡូវពីព្រោះគេមកទៅឡើងដល់តិចម្ដងតិចគេទៅហើយអងសិនណាបាទតានោះទៅបីលោកចាក់កាន់លប៉ាកាត់បាស្កាយបំរើកាត់បាចាក់បាទៅចូលនេះជាស្ដាច់ជាស្ដាច់បាទវលីតើការសម្លាប់នឹងជាការសម្លាប់បែបម៉េចលួចស្កាយសម្លាប់ស្ដាច់បាទលួចសម្លាប់យើងមើលពោលពិសេសមកទូអងយ៉ាងម៉េចដែរតែតូចនៅដោយតូចបាទហើយយើងមើលកាមេរ៉ាអង្គងទីតាំងរបស់កាមេរ៉ាយ៉ាងម៉េចដែរហើយបាញ់ទៅលើបាទទឹកពេលដែលឈុតមួយមួយពេលយើងមើលយើងចាច់ទៅដឹងមានផ្សេងទៀតចឹងអូអូខេតើតូនសម្មោទៅលើហើយនឹងសម្មោទៅក្រោយអូទេហោថាមានសិនមួយដែលយើងឃើញចឹងគាត់មនុស្សសម្មោទៅឈរមុខយើងមួយទៀតមនុស្សមកមានចាស់អាយស្ដាប់តើបាទជនងឹតក៏បានមកមកយ៉ាងប្រកស្ដាប់ពេលដែលជនងឹតនឹងដើរផ្លែទៅទៅហើយមួយទៀតជនដើរប៉ុន្តែមានភ្លើងសម្រាប់អារម្មណ៍យើងគឺគាត់យ៉ាងម៉េចអាក្រក់ហ្នឹងវាមិនជាការ feeling របស់យើងពេលដែលយើងឃើញរូបភាពខ្មៅដែរតែនឹងរូបភាពមួយទៀតភ្លើងដើរយើងមានអារម្មណ៍ខុសគ្នាមែនភ្លើងដើរគាត់ថាតែមនុស្សដើរកណ្ដាលថ្ងៃហើយមួយទៀតឃើញតែខ្មៅអញ្ចឹងយើងគិតយ៉ាងម៉េចវិញអារម្មណ៍របស់យើងពីរហ្នឹងខុសគ្នាមែនអាខ្មៅខ្លាចជាងខ្មៅជាងហ្នឹងតែគេមិនច្បាស់ក៏មានតែអត់ដឹងខ្មៅខ្លាចអរេដោយសារថាគេមិនច្បាស់
វាច្បាស់មែនទេតែមើលវាមិនច្បាស់អត់ខ្វល់ទៅតាមមកវិញមកគិតជាការសិក្សាទៀតអត់បាទលោកយ៉ាងនៅក្នុងខាងជាពណ៌តំណាងតែអារម្មណ៍របស់មនុស្សដល់ចម្លែកលើពណ៌ក្រហមមួយពណ៌ខ្មៅមួយបើពីរហ្នឹងវាតំណាងឲ្យនូវសុគ្រាមហើយពណ៌ខ្មៅស្អាតព្រឹលព្រឹលវាតំណាងឲ្យនៃស្អាតកំបាំងអញ្ចឹងក្នុងកុនបើចេញមកច្បាស់ហើយនឹងសមោលមនុស្សទាំងអស់គ្នានឹងគិតច្រើនជាងមនុស្សដែលមានពលិទ្ធក្រន់ទៅលើមនុស្សដែលមានតែសមោលយើងគិតច្រើនជាងចំអ្នកណាគេរះវិញដូចនេះរះវិញតណ្ហាដូចនេះហើយគេចេះគិតអញ្ចឹងមានន័យថានៅក្នុងសិង្ហកង1យើងចង់ឲ្យមើលលក្ខខណ្ឌអាចកំបាំងក្នុងនោះហើយគេជ្រើសរើសយកអត់ហើយចាំដើម្បីឲ្យអ្នកមើលនឹងមានការកើតតោចាក់រកតែមានចំណុចផ្សេងទៀតដែលត្រូវនិយាយបន្តែបន្តែចាក់រកផ្លោអរគុណលោកអ្នកទាំងអស់គ្នាដើម្បីឲ្យនេះហើយជាសំខាន់ដែររូបទី1រូបនេះពេលដែលយើងឃើញម្នាក់ស្រីគាត់ប្រឡាក់ឈាមចឹងហើយគាត់បើកគ្នាធំធំទៀតកសោនោះមែនទេចောင်សោនោះយើងគិតថាម៉េចដែរចឹងអាចយើងមកយើងជា director ឬមួយក៏យើងជាអ្នកដែលមើលកុនឬមួយយើងអ្នកផលិតកុនក៏បានយើងនឹងយល់ថាតើតួអង្គនោះធ្វើអីគេមុនលើមុននឹងមកឈរកន្លែងយើងហើយគាត់ប្រពន្ធថាធ្វើអីគេនៅក្នុងតួអាចនិយាយតាមការយល់ខ្លួនឯងក៏បានឬអ្វីតាមបកស្រាយរបស់នេះព្រឹកមកតួអង្គនោះអាចមកតែនៅចាំប្រដានេះហើយខ្ញុំនឹងងាប់តែដោយសារគាត់អត់ចូលចំទៀតចំចំពុកពីក្នុងវត្តឆ្លាតទៅហើយតែស្ទីលនេះគេកាត់មកពេលដែលគេដើរចូលមកខ្ញុំឆ្លងកាត់នោះទៅជាប់ទៅនៅវាមិនជាផ្លងដែលគេបបាក់ឲ្យនឹងយកនឹងហើយអត់ឈរចំពេញទេតែផ្លងដែលងាប់ទៅយើងឃើញពីព្រឹកគឺផ្លងចំចំឲ្យបាយមកចំទៅអរគុណសាសាល្មមសាសាល្មមគិតលើនេះយ៉ាងម៉េចដែរមុននឹងអាចឆ្លុះគ្នាបាយគ្នាឆ្លុះគ្នាវាយទៅទៅបានចំអីចាំតែយើងឲ្យមើលទៅទៅរួចមើលគាត់ទីទៅដល់ពេលខំមើលទៅសុំគេស្ដាប់មើលទៀតខ្ញុំលំបាយវិជាសិនណាអីគាត់សុំនេះហើយបានតែវាយទៅស្រីច្រើនជាងបាទបាទ9,000 បាទមានសាយតាយមានអីទុកទាំងអីទៀតឯងជាច្រើនស្រីមានមកបាទពេលនេះគងគេអាចទេដែរទី3ទី3មកឃើញដែរនឹងជើងមនុស្សនេះមនុស្សស្លាប់ហើយវាបាទមិនដែរឡងនឹង
ចាំអត់ហីចាំដូចជាមិនសើសាហាវតែពេលតលាក់ក៏បាត់ចប់អត់ត្រូវការទេតែໄວដៃគូមកហើយនឹងមើលនេះក៏នៅក្នុងគាត់បាត់ដូចជើងពលិទ្ធហ្នឹងខ្ញុំសន្យាគេបង្ហាញឲ្យចាប់អារម្មណ៍លើកម្រិតនិងរៀបដៃបាត់ទេច្បាស់ច្បាស់នៅពេលចង់ចេញចឹងដែរមានន័យថារូបប៉ុណ្នេះរៀបដៃនេះវាបង្ហាញប្រាប់យើងថាមនុស្សងាប់អត់ហើយមិនឈួរមិនអាចទេចឹងចឹងបាទពីដល់ទេបាទអ្នកសម្លាប់ហើយអ្នកដែលអ្វីដែលគេសម្លាប់គឺកបាត់ហ្នឹងអត់មានផ្លូវអត់មានខ្សែគួយទេគឺកបាត់នេះចុះឡងនេះងាប់បាត់ហ្នឹងទៀមតែកបាត់ផ្លែចេះបាត់ផ្លែបាត់ផ្លែកបាត់អាចទាំងងាប់បាត់ផ្លែចិត្តក៏មិនដឹងដែរហើយបាត់ផ្លែរត់កិច្ចទៅទៅខ្លាំងអស់កម្លាំងដួលនេះគេថានៅក្នុងកន្លែងនេះគឺមិនមែននៅក្នុងសមរភូមិទេបើថាមកដល់ភូមិមិនច្បាស់មានអីចឹងចាបាទយើងចឹងយល់ហើយណាពេលដែលយើងអានរូបគឺយើងត្រូវបានទៅគឺរឹកសែអូបាទមានតែមកមកកន្លែងផងយើងឃើញការការខោកទាំងមូលនេះវាខោកគ្នាឬអត់យេគាត់កុំអៀនណាអត់មិនប្រាប់លោកអើពីអត់ទេអើអានរបស់គ្នាពើក៏វាជួយប្រាប់យើងពីអ្វីមួយដែរអឡងយើងមើលស្នាហាមួយនេះមើលយ៉ាងម៉េចដែរស្នេហារ៉ូរៀលមួយសំនេះនេះស្លាយខោវិញនេះទៅចេះរ៉ូជួយទីសួរនេះចាស់ស្រីទៅរួយពីស្លាប់ក្នុងហើយទៅលីស្មាក់ខាងឈីយើងឃើញ background នេះអត់ background នេះមាននៃថាភ្លើងចេះបងប្អូនចេះខ្ញុំមានអារម្មណ៍ថាខ្ញុំសบายចិត្តភ្លើងកំណត់ទុកអឺសង្គ្រាមឈ្នះសង្គ្រាមបានចាំការអាចឈ្នះឧបសគ្គមួយក៏ឆ្លងបាត់គាត់ឈុតនេះដល់ការខាងបានសម្រាប់ចុះយើងមើលរូបភាពនេះវិញអីយូអានឹងដៃគ្នាយូទៅមកជួបមិនបានតាជួបមកទៅទៅអត់ខ្លួនមិនបានដៃមកទៅញ៉ាំចិត្តចិត្តដល់វិញទៅសុខចិត្តជួបលោកមកចិត្តខាងស្រីនឹងចិត្តកំភើបដែលបានមកជួបរួចវិញចិត្តឃើញខុសគ្នាការថាប៉ុន្តែវាមានស្ថានភាពខុសគ្នាអីទៅមកគ្នានៅទៅយល់ទៀតទៅឡោះចង់កាត់ទៅទៀតទៅស្រាប់យើងច្រើនតែតែចឹងគេអត់ទៅមានបបិសោតអាចយល់ចឹងបានឆ្លងប្រសំច្រើនចាំវិជ្ជាថាឆ្លងមកដល់ខ្លួនឯងបាទចុះមួយនេះមើលមុននឹងអានខ្ញុំមើលឲ្យគ្រប់កន្លែងនៅក្នុងស៊ីមនោះលៀងលំធ្វើបាទថ្ងៃមង្គលការបានមានថ្ងៃនោះមានព្រៀងព្រៀងតែពេលយើងលើគឺអត់ខំទេគឺវាមានលេងចឹងឥឡូវចុះដល់មួយនេះចុះមួយនេះវិញអានឹងមុនបញ្ជូនក៏ចុះអូដឹងខ្លាំងហើយបើថាអី
មានតបស្រើនៅជុំវិញត្រូវគុំកែបាទចាំពេលដែលយើងអានយើងប្រាប់ដល់កន្លែងហ្នឹងមួយនឹងប្រាប់ចាំមានន័យថានេះជាស្នាមថតចុងក្រោយសច្ចាព្រោះវាងាប់អីអាពលធម្មតាតែធម្មតាបើគេណែកូនចេញជុំនេះទៅអត់អត់រត់ទេអញមានទេតែបើតួនឹងរត់គេអត់ថាគ្នាទេអាចស្លាប់គ្នាបើតួនឹងត្រូវរត់គេលែងចេះវិញម៉ាស៊ីននៅគេថតគេសិនប្រាប់ឆ្នាំចឹងចេះជីសិនឲ្យយើងមើលគេរៀបទុកគេពាក្យសាគ្នាស្លងនេះគួរតំណាងឲ្យស្អីហើយតែបានយើងទៅថតផ្ដងអញ្ចឹងយើងគួរប្រាប់ធ្វើអីដើម្បីឲ្យវាលើករូបនឹងកាន់តែខ្លាំងកាន់តែតេទៀងកាន់តែព្រៀងប្រោអញ្ចឹងឧទាហរណ៍ថារូបឃើញពណ៌ខុសគ្នារូបនេះពេលប្រឹកទៅរូបនេះមកថ្ងៃនេះថ្ងៃនេះនេះប៉ុន្តែការថើបគឺតាមតាមនោះគឺអត់ដូចគ្នាទេយើងនិយាយពីសម្ពាធរបស់ពួកនេះវិញថាមនេះថាអ្នកគាត់ថាជួយចាក់ទៅហើយថាជួយចាក់មានដែរបាទអ្នកគាត់ថាវារៀបរៀងទៅបន្តែពួកនេះអត់ទេខាងក្រៅនេះមនោចេតនាមនោចេតនាស្នេហាពេលដំបូងតាមដំបូងហើយខ្ញុំឡើងឃើញចាក់ចាំមួយថាទេអូខេចឹងពេលដែលយុវវ័យមានស្នេហាថាបែបនេះគេអត់ខ្វល់ពីបរិយាកាសជុំវិញខ្លួនគូអាប់អីទេដូចយើងឃើញក្នុងលើអញ្ចឹងស្នេហានេះជាស្នេហាដែលមានឧបសគ្គទាំងអស់ឧបសគ្គទៅរឿងស្នេហានិងស្នេហាគ្នាឯងទេដូចយុវវ័យដូចគ្នាអញ្ចឹងហើយការនេះគឺជាការណាស់គេនិយាយលើមុនការរៀននៅបាត់ដំបងតែនេះជាការណាត់ជួបដើម្បីសំខាន់មិនដែរយើងអាចឃើញកន្លែងនឹងអត់ចឹងជឿថាគាត់និយាយកន្លែងនឹងត្រូវឬអត់បាទជឿដែរថ្ងៃណាគាត់ជឿបាយកាសណាត់ជុំនេះកន្លែងណាមួយបាទតែស្រីមួយបាយកាសភ្នំទឹកមុខអញ្ចឹងមិនទៅក្នុងភូមិក្នុងផ្ទះតែគាត់ដាក់អាវ៉ាក់ទេថាព្រះហើយគាត់តែគាត់សេសាគាត់សេអីពីណាត់នេះទៅកន្លែងទៅយើងទៅយល់ទេដាក់ដើមបាទអឺមានជួបគ្នាហើយបើខាងលើពេញខុសពីខាងក្រោមតិចអាចបាច់ខៃខាងសិស្សឬខៃខាងអីបាទហើយមើលទៅតួស្រីនេះគឺក្រមប្រុសមែនបែបមើលទៅអាចចង់ខ្លាំងថាមកស្រីដល់ចឹងអត់ថាវិញបាទហើយអានេះដើរវាក់គ្នាមកនេះខាងលើនេះណាជុំបាក់អឺថាមួយអត់បានចាំមានន័យថាអញ្ចឹងយើងសង្កេតមួយគឺវាប្រាប់យើងច្បាស់បាទចាំយើងសង្កេតថាប្រព័ន្ធនឹងចេះមើលហើយយល់ពីការផលិតនោះចាំមានសំណួរនៅផ្នែកពេលយូរវាអត់ទាន់ចប់ប៉ុន្តែនៅក្នុងសៀងមួយគេបែងចែកជាសកម្មភាពដែលគេចង់ប្រាប់យើងថាគូតរបស់អ្នកលោកបាទយាយពីរនាក់ហើយប្រុសនេះរូបបើដល់ទៅយកមកលើទៅក្របែកណាខ្ញុំអត់ដឹងទេបើយើងកាត់បាត់ទៅអាចបង្ហាញនៅជើងក្រោមថាគាត់លោកយកស្អីគេហើយម្នាក់ទៀតលោកយកកំបិតដល់ពីក្រោមទៅអញ្ចឹងអូតោះដល់យើងគាត់ថាបំណត់នីតិកាត់យកហើយសកម្មភាពនឹងយើងមិនអត់ទាន់យល់ផងក៏ខ្លងនោះក៏អត់អាចយកទៅប្រើបានដែរអញ្ចឹងវាអត់អាស្រ័យថាក្រុមនេតិត្រូវតែអញ្ចឹងទេសកម្មភាពមួយ
ទីទី1គឺពេលដែលយើងកាត់តយើងត្រូវមើលថាតើសៀវនឹងវាព្រឹងអត់យូរទៅវាអាចធ្វើឲ្យអ្នកមើលនឹងកើតទៅជាអញ្ចឹងអូយពួកអត់បើក្នុងការណាត់កាត់លឿនពេកអត់យល់អីសោះក៏អត់ទៅបានប្រយោជន៍អញ្ចឹងនៅក្នុងនោះពេលដែលយើងមុននឹងយើងយកទៅប្រចាំយើងត្រូវមើលឲ្យបានច្រើនដងតែហើយអ្នកផ្សេងមកមើលយើងមើលខ្លួនឯងរួចជើញអ្នកផ្សេងមកមើលមិនដែរកន្លែងហ្នឹងគួរថាទទួលយកបានអីបើថាអត់ទៅខ្លួនផងល្អឬក៏យើងពេកឬមួយកន្លែងនេះរត់ពេកអាចចូលអីគេថែឡើងចុះឡើងចុះទៅរំចេញហើយណាក៏កន្លះឆ្នាំដែរកាត់ទូយ៉ាយនោះត្រូវពីទីមុនមើលអស់នោះហើយណាក៏កន្លះឆ្នាំទៀតបានចេញអញ្ចឹងរឿងតាក់ទងទៅនឹងបើសកម្មភាពថាតើយើងកំណត់ពីប្រហែលនាទីដើម្បីឲ្យសមបើសិននឹងវាមិនជាសិន action បើសិននឹងជាសិនពេញឡងស្រែហើយអញ្ចឹងបើកាត់លឿនវិញអត់ស៊ីគ្នាមួយសាច់រឿងឯងបើទៅតាតាកាត់ប៉ប៉ប៉អញ្ចឹងវារវ៉ា romantic អត់ព្រួយហើយបើឈុតវាយគ្នាវាតែកាត់ពី romantic វាអត់ស៊ីគ្នាមួយនឹង action យល់ចឹងវាអាស្រ័យទៅលើប្រភេទនៃសិននៃកាសិននឹង action គួរតែកាត់វាអត់ទៅរឿងដែល action យើងវត្តតាពុតយើងកាត់ចំណោផ្លងថ្មីដូរមកពីមុខពីក្រោយពីលើអីបានវាទៀងទាញព្រោះទៅវាជួយ action របស់ការសម្ដែងនេះវាលឿនដែរអញ្ចឹងយល់បាទអញ្ចឹងមើលវាជាកាត់គឺយើងមើលផ្លងនេះផ្លងស្នេហានិយាយគ្នាញ៉ាយគ្នាទៅប្រមកគេយើងទៅហើយបានយើងដល់ឈុតគេមកវាយបើយើងវល់លេងឈុតខ្សែហានដែរខ្ញុំវាយវាទៅការដៃរបស់ខ្មែរយើងវាជាមិនល្អដូចរបស់គេហើយថាវាធ្វើឲ្យធ្វើយ៉ាងកម្មទេវាយយើងយឺតអញ្ចឹងបើយើងវាយយឺតយើងកាត់ផ្លិតផ្លិតវាជួយបាទនឹងកាត់វាសំណួរបាទកូនឆ្លងមួយថាអាឡោកាមេរ៉ាអញ្ចឹងហ្នឹងយើងមិនធៀបផត់ពីក្រោមផត់ពីក្រោមអើផត់ពីក្រោមទៅលើទៅលោកាមេរ៉ាអេងហ្គលបាទបាទថតពីការទៅលើហើយសកម្មភាពហ្នឹងគឺចង់សម្ដែងទៅលើតួអង្គដែលមានភាពវិព្រាយវាហើយខ្ញុំមានព្រីវីបែបណាប្រើអេងហ្គលឯងប្រើ high level high level បាទទៅមួយទៀតគឺអា high កាមេរ៉ាហ្នឹងយើងមិនថតពីលើមកក្រោមថតដើម្បីឲ្យឃើញសកម្មភាពរបស់តួអង្គហ្នឹងមានលក្ខណៈវាមិនសប្បាយចិត្តទៅជារងសម្ពាធទៅជារងសម្ពាធចុះបើមិនជាពេលខ្លះដែលគេពេលពេលថតកាមេរ៉ាហើយនឹងមកក៏បន្តែទូអងញ៉ឹងវិញអានោះមានន័យថាម៉េចហើយញ៉ឹងបែកក្រោមគេអីគេហើយស្ថានភាពប្រហែលជាមិនមែនស្ថានភាពនៅក្រោមស្ថានភាពអូថាសិនមុននឹងមិនមែនជាសិនដែលប្រយុទ្ធគ្នាទេតែសិនប្រយុទ្ធគ្នាហើយដល់គេរស់ស្លាប់ហើយគេថតពីលើយើងញ៉ឹងអត់ស៊ីត្រូវគឺរត់ចាក់ឲ្យញឹមអញ្ចឹងអត់ត្រូវអញ្ចឹងមានតែអាស៊ីនមុនមកគឺអត់មានពីទេគេថតដើម្បីបង្ហាញអំពីទីភូមិថែងមកស្រួលច្បាយអញ្ចឹងទៅណាគូដល់ពេលគេសែងពីគេដាក់អញ្ចឹងមកគេចង់បាត់ទីការភូមិថែងគេសុបាយអញ្ចឹងមានន័យថាវាមិនមែនស្ថិតនៅក្នុងស្ថានភាពកំនឹងកំពុងតែប្រយុទ្ធគ្នាទេឬមួយក៏ស្ថិតនៅក្នុងស្ថានភាពលំបាកមួយទេបាទបាទអញ្ចឹងសិនមុននៅក្នុងសិនក្រោយដែលនៅក្នុងមកឈុតតែគេលេងនឹងតើវានៅក្នុងស្ថានភាពអីគេអញ្ចឹងមិនមែនមានន័យថាគ្រប់ពេលឲ្យតែលើកលើបង្ហាញពីដូចមកដល់ទៅពីលើមកមានន័យថា
មានមានតួអង្គពីរមួយមានអតិពលនិងមួយមិនមានអតិពលបានគេប្រើប្លង់នឹងចង់និយាយទៅលើនៃនោះយល់ពួកអីខ្ញុំចាប់អារម្មណ៍វិញពេលដែលគ្រូបង្ហាញវីដេអូរឿងទន្សាយវិញហ្នឹងវគ្គចុងក្រោយគឺដែលថាជាមនុស្សជាអ្នកមានពីគុពលដល់ពេលចុងក្រោយទៅខ្ញុំចាប់អារម្មណ៍ដែរគាត់គិតលើរឿងហ្នឹងដែរកុនកូរ៉េខ្លះមាន director ខ្លះគាត់ទីជំរឿនទៅលើរឿងហ្នឹងយើងអាចមើលចូលក្នុងរឿងហ្នឹងផងមានកុនខ្លះជាច្រាស់ពេញនេះបាទអូខេតែបើអាមេរិកកាំងដែលជួយខ្លាំងខ្លាំងដែលយើងចំណាំមើលគាត់ផលិតកុន88អត់មានចន្លោះកុនគាត់តែជាបងរាំងដូចគ្នាបងរាំងមានផ្សេងមានចាស់ដែរវាមានឲ្យបងរាំងចេញមកតែតែអញ្ចឹងហើយមានតែខ្ចីខ្ញុំសឹងដឹកនឹងនឹងទៅតែណាគេខ្លាំងខ្លាំងគេនឹងមានទៅនឹងបាត់ professional នឹងដែរហើយមួយទៀតខ្ញុំសុំបន្ថែមថាជាមានទីនោះអត់ទៅ direction របស់កាមេរ៉ាពេលឧទាហរណ៍ថាយើងចាំស្កេតមើលផងពេលដែលទៅមើលកង់កាលណាគេនិយាយអំពីអតីតកាលសកម្មភាពរបស់តួអង្គបែរទៅក្នុងឆ្វេងឬមួយបសោខ្មៅតំណាងឲ្យពីអតីតកាលប៉ុន្តែបើនិយាយពីអនាគតតួអង្គនឹងធ្វើសកម្មភាពបន្តតាមហើយនឹងក៏ពោលបើរឿង like and hit តាមយល់ក៏អូខេមែននេះអត់Okay. Man, I get inhaler. Hey, I'm going to have a tea. Hey, quý. Trong bộ tập kê này, dân khơi mấy tầm bay ở khơi. À, ta chưa được dân cho phạm. Ba chăm trao này. Ba chăm đó là chê, nghe rưu có vay, nghe dân khơi đông mộng. Chào mấy bạn. Bước này là bảo trao lên rồi. បាទគួរចរចានេះនេះចរចាត្រូវនេះមែនទៅពេលនេះសូមទៀតគេទៅនេះគេទៅតែស្លងតែគេពេញតែស្លងហ្នឹងមកដល់ពេលនេះនេះគេថានេះក្រៅនេះគួរកក់ណៅណាបើស្នាងនេះមិនឈ្លោះគ្នាទេចរចាទៅឈ្លោះគ្នាទេចុះសិននេះហើយអត់អើផ្អែផ្អែគួរទៅចិត្តទៅអើអើនេះគុំរុងលំអញ្ចឹងសិនយើងចឹងចឹងមើលច្រើនពេលដែលយើងថតយើងរៀបយើងត្រូវដឹងតាមម៉ាស៊ីននឹងគឺគេដឹងថានិយាយពីបញ្ហាគួយមិនកពុយសិនមិនដើម្បីឲ្យអ្នកយើងមើលអូតូបន្តិចគឺយើងដឹងខ្លួនគាត់ថាអូតាម៉ាស៊ីននឹងគេកំពុងថាស្លាយគ្នាសិនម៉ាស៊ីនទំនោរហើយសិននេះអត់ដែលនិយាយទៅណាបាទព្រោះមួយក៏សវឹងសវឹងមកមួយគ្នាស្រាប់តែធៀកឡើងបាក់ប្រុសបាទអាចថាបើចឹងមកមកផ្លោះទៅគឺយើងយល់មកនេះសិនពីមកនេះសិនពីបាយបាទទី2សសាយចូលពីមកហើយទីចាប់ដាក់ហើយអឺតាក្រៃយើងមើលឲ្យយល់ក្នុងចောက်នេះតែក្នុងចောက်នេះក៏វាប្រាប់អីដល់យើងដែរតែមើលហើយណងហើយស្មងនេះបន្តែយើងគិតថាមិនដែរខ្ញុំនិយាយមិនត្រូវក៏ភាគឡើយបាត់ខ្លួនប្រុសបាទអត់ត្រូវទេគាត់ខ្ញុំថាមែនតែបាត់ខ្លួនប្រុសនេះប្រហែលជាដាក់អីមកប្រហែលជាចែកសម័យឬក៏មូលហេតុអីដោយសារតែមើលទៅខ្នើយអត់មានបាក់ព្រៀនមានអីឡើយសោះទេទៅកំប្រាពូតែនាងយកមកក្រកខ្លួនហ្នឹងអាកន្លែងនោះអត់មានទីខ្ញុំអីទាំងអស់បាទអានេះទៅសម្បើទៅទៅមួយទៀតគឺប្រហែលជាគាត់គាត់ថាសម័យអីមួយទៅគាត់មានមកបាញ់ឃើញបាទបាទសម្រាប់ខ្ញុំខ្ញុំថាគេមានគេបាក់ព្រៀនចូលទៅក្រោក
ប៉ុន្តែត្រង់ថាហេតុអីបានទុកនេះមានក្រោយពេកខ្ញុំថាការគេផងកាត់ត្រូវជាងជឿខ្ញុំជឿថាម៉េចថាម៉េចការពេករបស់គាត់មិនត្រូវជាងមួយណាបងមិញណាគេតែនិយាយថាខ្នោយអត់អីចឹងបាទបាទសម័យថាជាគាត់នឹងរងចាំប្តីគាត់មកហើយនៅកណ្ដាលជុំនៅតែឃើញអត់ទាន់មកទេបាទចាំនេះកោសឲ្យនេះខ្លាតតខ្លាតមកអញ្ចឹងទៅចឹងបាទខ្ញុំនេះហើយតែចូលមកចាំអត់ពេលមកមួយហ្នឹងខ្ញុំចូលផ្ទះប្រងចឹងខ្ញុំតែតែខ្ញុំសុំខ្ញុំគឺដៃលើទៅគាត់តែគាត់ហ្នឹងចឹងបាទខ្ញុំមានពាក្យចាំមើលទៅមកគាត់ថាគាត់ហ្នឹងមិនដឹងទៅណាឬក៏ស្ដាប់យើងណាហ្នឹងហើយគេអត់ចូលសាចឹងបាទបើកាលណាទៅគេចូលសាយើងបាត់អកូនមាននៅគ្នានេះហើយជានមានក្នុងក្នុងបានតែលោកហើយយើងបាទតែគាត់ស្គាល់គេថាយកគូគេគេគាត់និយាយគាត់មានការគិតអើបាទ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 ប
ទៅមកឡើងសេចក្ដីចាស់អូខេអីចាហើយទៅពើថតបានប៉ុណ្ណាណាទីតោកយ៉ាងទៅតោទូស្លាប់ទៀតទៅកាមេរ៉ានឹងលើមកនេះចាប់យកមុខបាត់ខាងស្អីបានសម្ដែងវិញញ៉ាំមិនថ្លៃស្ទេបងនេះក៏ប្រាប់យើងថាយើងត្រូវមានការពេលយើងចង់និយាយពីភាពឯកណាបាទឡូលីទៅចោលលីយ៉ាងក្តាន់ទៅតែនេះតែយើងអាចបាយបាយគ្រប់គ្រប់បាទតែបាក់កាលតែបាយមិនណេះគឺដូចជាគេមិនទៅចោលចង់និយាយថាយើងចាំចាំគេមកអញ្ចឹងមានតែបាក់ហើយនិយាយចេញចេញថ្លៃនេះអូឡូយអញ្ចឹងបើធ្វើកម្មទៅធ្វើឲ្យស៊ីននឹងខ្លាំងគឺអត់ទៅដេកយំលើខ្នើយទេដេកនៅក្នុងចុងជើងបាទខ្នើយក៏នឹកណាស់បាទតែនៅក្នុងនេះតែក៏ប្រដេកនៅចុងជើងយំនឹងនេះអញ្ចឹងវាក្រៀមក្រំខ្លាំងជាងដែលយើងដេកនៅក្នុងខ្នើយបងដេកនៅក្រោយដូចនេះវិញតែនេះអូខេនឹងខំខែយំទៀតតែខ្លាំងបាទតែទៅមួយឲ្យខ្លួនឃើញមុខប្រកបយ៉ាងខ្លងស្ដាប់ទៅលើនៅលើមុខនេះលោកលោកឃើញអានេះមិនតែស្កាំវិញអត់សោកសង្រេងហ្នឹងអត់ទេចង់និយាយថាគេដេកស្ដាប់យ៉ាងម៉េចដើម្បីឲ្យយើងមើលទៅឃើញថាគិតកម្មដែលក្បាលចេញពីក្បាលចេញក្រៅពីត្រែបាទចិត្តចិត្តតែក្បាលក្បាលក្បាលតែលើក្រែសក់អន្តាយមកក្រោមបាទជើងជើងវត្តជាធ្លាក់ខោអូខេបាទអូទៀតអូខេខ្ញុំប្រាប់តេតូទៅនឹងឆាតសំឡេងបានអូឈឺលើតែដល់ប okay. ានតែជុំនឹងខំមើលតែពីនោះអូខេតែយើងឃើញនៅក្នុងផ្ទះនៅក្នុងអីសកតិកោទាំងអស់គេយកអកុសតាគេយើងដើរស្ដៅនោះមកវាយទៅជាខាត់មោតារបស់ដែលយើងឃើញនៅក្នុងស៊ីននឹងទាំងអស់វាជាខ្លែងខ្លាយជីតយោជីតយោឧទាហរណ៍ថាចម្លាក់ឯនោះវាខាត់ដែរគេខាត់ទៅមើលទៅឡើងឡើងចាក់ឡើងដូចអីមែនដែរអញ្ចឹងឧទាហរណ៍គេធ្វើផ្ទះអញ្ចឹងក៏គេធ្វើទីកុកឡាក់គេដែរបើពេលគេចាក់ប្លង់មកគេអត់ចាំឲ្យជាប់អា frame ក្រដាស់ស្ដាងនេះណាគេថតចាក់ទៅប៉ុណ្្នេះហើយមកលេមកមើលទៅផ្ទះសោះហើយក្នុងផ្ទះនេះដែរក៏ស៊ីសុទ្ធយោដែរអូបងហត់ទេនៅខាងលើនេះយើងមើលទៅដូចងាប់មកតែតែមិនតែអាពូនេះសិតតែផាត់ហ្នឹងមិនថាគេមកបន្ទប់គេថាគេរៀបគេគូដើម្បីឲ្យដូចឈើចាក់អញ្ចឹងហាតំបន់នេះគេយករៀបទេហើយជាមកវាគឺអាញ់ទៅចឹងទៅ
យើងធ្វើទុកផងចាប់ចាប់តែអស់ពីបើក្នុងផ្ទះមកដូចនឹងផ្ទះធំតែពីរជ្រុងតែមើលក្នុងលើមើលកុំឡាក់ទេខ្ញុំគេដាក់មួយឆ្នាំបាទអញ្ចឹងកុនចាំកុនកោះកុនកោះនេះដែរបើជីវិតគោដែរនេះបើជីវិតគោដែរបើមិនដូចតែចូលបើណឺណឺអូខេបើណឺបាទអានេះក៏សិតយោនេះយើងឃើញណាសិតយោរបស់នេះគឺសម្រាប់ឡានខំជួយចូលខំកន្លែងរៀបរួមមួយគេថាចេះគេរៀបមកចេះនេះក៏សិតយោដែរតែប្រព័ន្ធអានតែជាប្រាសាទមួយយើងទៅតែជាសិតយោគេតែគេអស់លុយច្រើនដែរក្នុងការសាងសង់ហ្នឹងពេលគេលេងកូនជាប់អស់ទៅគេរើចេញវិញទៅលោកអេចាយបាទលោកអេចាយទៅហើយអាកន្លែងចាក់ហ្នឹងគេសាងសង់អេសេមកតាមរឿងក្រោយទៅពេលខ្ញុំទៅដល់ទៅក្នុងសិតយោនៅអាល្លឺម៉ង់ជាជោនស្រាប់តា TV production នេះវាបាត់ធំធំតែមកកន្លែងគេហ្នឹងដូចជា500ម៉ែត្រការ៉េហ្នឹងហើយមកប្រឡោះមកប្រឡោះមានបាមានភូមិមានស្អីគេទៀតវិញអាកន្លែងទុកទូនធៀវយើងងាកមកវិញដាក់ហើយបាទទៅមកហើយពេលពេលយកហ្នឹងគេថតអា support ចូល print លើ support ចូលហើយគេដាក់វានៅជាប់ជាងនោះទៅហើយគេរៀបដូចជា controller នៅតាមវេរ៉ង់ណាមួយពុះនេះគេធ្វើសង់ពីវេរ៉ង់ណាមួយពីដែកហ្នឹងមកទៅនោះមើលទៅយើងដូចដែកតែគេស្ថាបគេអីទៅហើយគេចាក់អញ្ចឹងទៅបើកភ្លើងនៅពីក្រៅហ្នឹងទៅទីក្រុងដែរដាក់ខ្ញុំទៅខលជាប់នេះកន្លែងនេះសិតយកបោះមុនទៅតែនៅនេះអត់មានតែបោះសាអត់មានតែគាត់អីគេអត់យកចាក់ឡងឡើយគេចាក់ទៅឡងត្រឹមក្លោវេនហើយយើងមើលស្មានតែនឹងមែនតែហើយបើពីក្រោយគេដាក់ព្រិនមកគេចូលអាផ្សារផ្សេងផ្សេងមានជើងមែនជើងអីជើងនៅមើលដូចនៅក្រៅគេថតទៅបានទីតូចណាស់នេះគឺចូលដែរទីក្នុងប៉ុណ្ណាណីស្មានណាគេបាទរយដាក់ហើយមើលសិតទៅគេសាងសង់មិនលុយច្រើនណាស់ពីស្ទូឌីយោដែរទីតនិចចូលមានតែលុយច្រើនហើយពីស្ទូឌីយោទៅមូលនេះមានទៅតាមទៅបើដូចជាធំជាកន្លែងនេះគាត់ចូលនោះសិតតែពីគោគេរៀបហើយគេចាប់ដើមសាមនេះខាងក្រោមខាងក្រោមប្រាសាទនៅហ្នឹងសិតតែដែរទេខ្ញុំចំឡងតាមមែនតែដាក់ទៅពីគោនេះផ្លែអាហ្នឹងខកទៅក្រោមតែពុកតែថាបំងមកមែនគឺថាថាទៅពីពុកពើទៅសាកសពនេះដូចចឹងហើយនៅពីក្រោយហងហ៊ូនទីភូមិភូមិនេះក៏ទីគោមកប៉ុណ្ណាដែរដល់លើដល់មែនទៅពីក្រោយពីក្រោយថាវិញទៅស្រាក់ទេដល់តែក៏ដូចឆាបាទគួរតើលើមានអីយើងនេះកម្មចារដល់កលើដូចមានទេចឹងឡើងទៅដល់ទៅវាបាត់ខ្វាក់បងហ៊ូជាជើងទៅតែចឹងពេលគេចូលផ្លោះគេបាច់គេទៅចូលអាតុកផ្សេងនឹងជាប់នោះនៅក្រៅនឹងទៅមែននេះទេពីគោគេចឹងនៅក្នុងកុនបាទពីក្រៅកុនសម័យថាតែដូចយើងកុនពីក្រៅបាទ
យកទៅបងអូយបើខ្លាចយើងឡាយបើខ្លាចគេកាប់ទៅឃើញនេះពេលគេថតឲ្យយើងឃើញអាខាងលើគឺចឹងទេសំឡាក់ទៅសាស្អីស្អីគេរៀបមកមកដូចដល់ចឹងពេលយើងធ្វើកុនវាមានចំណាយមួយដែរមិនធម្មតាហើយវាឆ្លាតហើយ production ធំធំហើយអូយដល់ហើយតាមរកខាងប៉ុណ្ណាយើងមានលុយណាស់ទេនេះគេប្រើអូខេអត់ស្ទូឌីយោនៅក្នុងក្រៅទេគេប្រើស្ទូឌីយោនៅក្នុងកុំព្យូទ័រគេយកទៅថតរូបហើយគេកាត់ចូលគ្នាគេយកមកដាក់ពីក្រៅរូបហ្នឹងយើងមើលគេចាប់ដោយរឿង Avenger រឿង Spider-Man អីគេប្រើប្រព័ន្ធអញ្ចឹងកាត់តនខ្លួនសោះទៅបោះហើយយើងមើលបាច់ភ្នែកគាត់ថាមែនតែមែនតែទីគេមានសាលាមានស្ទូឌីយោមួយនៅក្នុងវិញគេទីជិតមកគេមានមានពីពីជាន់បោះកាត់អេស្រេចស្រាប់កូនអញ្ចឹងហើយនឹងមួយទៀតនេះខ្ញុំធ្វើការឲ្យគាត់សាកល្បងនេះគេកំពុងតែផ្លែនមកខ្លួនវិញខ្មែរយើងឯងគាត់ធ្លាប់បានផ្លែននៅហូលីវូដខ្មែរវិញចឹងគាត់ផ្លែនកំពុងតែជួយអភិវឌ្ឍវិស័យហ្នឹងនៅក្នុងប្រទេសខ្មែរពីប្រទេសកលែងប្រទេសផ្សេងផ្សេងអត់ដឹងមានអត់ធ្វើឲ្យហើយគាត់ដល់ឯងធ្វើកូនធំធំរឿងបាទមកទីណាសាស្រីអាយុចូល40ហ្នឹងតែមានស៊ីយោនៅឡើយឥឡូវគាត់មកចិត្តម៉ែជាកន្លះឆ្នាំទៀតមកដល់ទៅមកសាគេគាត់នឹងបរៀននៅខ្មែរយើងចេះរបៀបកាត់តនៅពុទ្ធសាសនាអូខេអរហើយមានចောင်းមើលអីទៀតអត់បើអត់ទេយើងចောင်းប៉ុណ្ណឹងហើយយើងរៀបចောင်းតួសំដែងសម្រាប់ថ្ងៃស្អែកណាអូអ្នកណាគេអាចជួយខ្ញុំតិចអ្នកកាមេរ៉ាមែនអ្នកណាចង់កាន់ថតចង់កាន់ថត1 2មានកាមេរ៉ាមែនហើយនឹងអាស៊ីស្តែនអញ្ចឹងបើពីរក្រុមរួម4នាក់មួយកាមេរ៉ាមែនមួយអាស៊ីស្តែនខ្ញុំអាស៊ីស្តែនឥឡូវអ្នកជួយកត់ខ្ញុំតិចមកទៅណាគេអូឡាសេលណាទៀតខ្ញុំទៅហើយបាត់ភ្លើងបាត់ភ្លើងអូនបាត់ភ្លើងឥឡូវទៅគេទៅឡាយហើយចាំសូមហើយយកដាក់ឲ្យត្រូវកុំអើកកាមេរ៉ាគេចាំមើលតែប្លង់ឯងអត់គេចាំមើលប្លង់ឯងទៅគេថតបាត់ទៅគេយើងតែជួសតាមគេយល់បាទចាំមើលចាំចាំតែជើដាក់ខុសហើយតែបានចេះទៅជាទូជីបត់អាស៊ីស្តែនកាមេរ៉ាបាទឥឡូវចូលដល់ director ຕ້ອງមើលទៀតមើលទៀត director ដល់កាមេរ៉ាមែនមួយ director ធ្វើការសំមួយគ្នានឹងតែប៉ុន្តែអ្នកដែលចុះចូលជាមួយនឹងតួគឺអាស៊ីស្តែនអញ្ចឹងតួកាមេរ៉ាមែន director ប្រាប់ថាខ្ញុំចង់បានតួអង្គចេញចេះចេះអាស៊ីស្តែនទៅប្រាប់ឥឡូវតោះព្រះយើងថាមកចេះធ្វើការជំនួស director ទៅបាទសម្រាប់តែជំនួយការអាស៊ីស្តែនស្រាប់ម៉ែតោ